ពលរដ្ឋខ្មែរត្រៀមអបអសាទរឆ្នាំថ្មីឆ្នាំសកល2023ជាមួយការងើបឡើងវិញនៃស្ថិរភាពសេដ្ឋកិច្ចនិងសង្គមបន្ទាប់ពីទទួលបាននៅជោគជ័យដ៏ត្រចះត្រចង់និងដែលបានធ្វើឲ្យកក្រើកពិភពលោកក្នុងឆ្នាំ2022តាមរយៈការរៀបចំកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំកំពូលពាក់ព័ន្ធនិងជាពិសេសការចូលរួមប្រជុំអាស៊ានសហគមន៍អឺរ៉ុបនៅទីក្រុងប្រ៊ុយសែលនៃប្រទេសបែលហ្សិកដែលបាននាំមកនូវមោទនភាពជាតិក្រៃលែងពេលនេះប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសកំពុងត្រៀមរៀបចំទទួលឆ្នាំថ្មីឆ្នាំសកល2023ដោយក្តីអំណរសាទរនិងរីករាយជាទីបំផុតឆ្នាំ2023ត្រូវបានគេរំពឹងថាគឺជាឆ្នាំដ៏សំខាន់ដែលសកម្មភាពគ្រប់បែបយ៉ាងអាចនឹងប្រារព្ធធ្វើបានជាធម្មតាឡើងវិញបន្ទាប់ពីរាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយដៃជូសែនអាចគ្រប់គ្រងកូវីដ-19 បានដោយប្រសិទ្ធភាពនិងជោគជ័យជោគជ័យនៃការគ្រប់គ្រងជំងឺឆ្លងកូវីដ-19 ដែលធ្វើឲ្យសកម្មភាពសេដ្ឋកិច្ចផ្ដើមរស់រវើកឡើងវិញគឺពិតជាអំណោយផលដល់ការចាយវាយនិងការធ្វើដំណើរកំសាន្តរបស់ប្រជាពលរដ្ឋគ្រប់ទិសទីពិធីបុណ្យឆ្លងឆ្នាំសកល2022ចូល2023នេះគឺជាសញ្ញាបញ្ជាក់យ៉ាងច្បាស់មិនអាចប្រកែកបានអំពីស្ថានភាពល្អប្រសើរនៃសេដ្ឋកិច្ចនិងជីវភាពរបស់ប្រជាពលរដ្ឋកម្ពុជាទៅតាមហាងទំនិញបូរីលំនៅឋាននិងទីសាធារណៈផ្សេងៗសុទ្ធតែមានការតាំងលម្អដោយភ្លើងពណ៌ដើម្បីអបអរសាទរឆ្នាំថ្មីឆ្នាំសកល2023ក្នុងទិដ្ឋភាពគួរជាទីគយគន់ក្នុងទឹកមុខពោពេញដោយក្តីសប្បាយរីករាយប្រជាពលរដ្ឋខ្មែររាប់លានអ្នកបានត្រៀមនាំគ្នាធ្វើទេសចរដើម្បីកំសាន្តមុននឹងផ្ដើមការងារនិងមុខរបររកទទួលទានរៀងរៀងខ្លួនបន្ទាប់ពីឆ្លងឆ្នាំថ្មីរួចរាល់នៅពេលជួបមុខគ្នានៅកន្លែងការងារឬជួបគ្នាដោយចៃដន្យនៅទីណាមួយសំណួរដំបូងគេដែលគេតែងតែឮប្រជាពលរដ្ឋខ្មែរចោទសួរទៅកាន់មិត្តភ័ក្តិឬបងប្អូននោះគឺតើឆ្នាំនេះអ្នកទៅឆ្លងឆ្នាំនៅទីណាសំណួរបែបនេះដែលតែងតែហៅចេញពីបបោមាត់មនុស្សគ្រប់គ្នាហាក់ជារឿងសាមញ្ញប៉ុណ្ណោះប៉ុន្តែប្រសិនបើគេវិភាគបន្តិចគេនឹងយល់ថាសំណួរនេះពិតជាមានអត្ថន័យសរបញ្ជាក់ថាក្នុងសម័យសន្តិភាពនិងការអភិវឌ្ឍដោយបច្ចុប្បន្នប្រជាពលរដ្ឋខ្មែរពិតជាមានសេចក្តីសុខនិងមានការរីកចម្រើនផ្នែកជីវភាពដែលធ្វើឲ្យពួកគេមានលំនឹងក្នុងចិត្តសម្រាប់ការដើរកំសាន្តមិនថានៅក្នុងស្រុកឬការចាក់ចេញទៅឯបរទេសនោះឡើយម្យ៉ាងវិញទៀតសំណួរនេះក៏បានសបញ្ជាក់ថាពលរដ្ឋខ្មែរក្នុងសម័យសន្តិភាពនិងការអភិវឌ្ឍគ្មានក្តីព្រួយបារម្ភអ្វីឡើយពលគឺឲ្យតែមានពេលទំនេរពួកគេគិតគូរអំពីការធ្វើទេសចរកំសាន្ត
ដើម្បីបង្កបរិយាកាសសប្បាយរីករាយក្នុងគ្រួសារក៏ដូចជាក្នុងសង្គមនេះគឺជារបៀបរស់នៅថ្មីរបស់ប្រជាពលរដ្ឋខ្មែរក្នុងសម័យសន្តិភាពហើយបើនិយាយឲ្យចំគឺក្នុងយុគសម័យដៃជូសែនជាប្រមុខដឹកនាំរាជរដ្ឋាភិបាលដើម្បីឆ្លើយតបទៅកាន់តម្រូវការរបស់ប្រជាពលរដ្ឋតំបន់ទេសចរទាំងឡាយក៏ត្រូវបានកែលម្អនិងអភិវឌ្ឍដើម្បីទាក់ទាញភ្ញៀវទេសចរទាំងក្នុងស្រុកនិងបរទេសកាន់តែខ្លាំងជាងមុនលើសពីនេះហេដ្ឋារចនាសម្ព័ន្ធថ្មីថ្មីដូចជាផ្លូវលបឿនលឿនលើកដំបូងភ្នំពេញខេត្តព្រះសីហនុជាដើមក៏បានទាក់ទាញប្រជាពលរដ្ឋខ្មែរឲ្យចេញដើរកំសាន្តកាន់តែច្រើនឡើងច្រើនឡើងជាលំដាប់និងក្នុងទឹកចិត្តសប្បាយរីករាយជាពន់ពេកជាមួយសមិទ្ធផលថ្មីថ្មីដែលពួកគេមិនដែលបានឃើញកាលពីមុននៅឯខេត្តសៀមរាបដែលមានរមណីយដ្ឋានអង្គរដ៏ទាក់ទាញឯនោះវិញក៏ត្រូវបានរាជរដ្ឋាភិបាលសម្រេចកែលម្អហេដ្ឋារចនាសម្ព័ន្ធផ្លូវនិងកែប្រែសោភ័ណភាពកាន់តែទាក់ទាញយ៉ាងខ្លាំងរីឯខេត្តតំបន់ឆ្នេរដូចជាកំពតកែបកោះកុងជាពិសេសខេត្តព្រះសីហនុក៏បានស្គាល់នូវការអភិវឌ្ឍយ៉ាងខ្លាំងគួរជាទីទាក់ទាញទាំងភ្ញៀវទេសចរក្នុងស្រុកនិងភ្ញៀវបរទេសនេះនៅមិនទាន់រាប់តំបន់អេកូទេសចរជាច្រើនទៀតឬទើបត្រូវបានអភិវឌ្ឍកែប្រែមុខមាត់ថ្មីដើម្បីទាក់ទាញទេសចរផងនិងដើម្បីបម្រើផលប្រយោជន៍ប្រជាពលរដ្ឋក្នុងសហគមន៍ផងបើតាមរបាយការណ៍របស់ក្រសួងទេសចរចំនួនទេសចរជាតិនិងអន្តរជាតិបានកើនឡើងជាលំដាប់ពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីមួយខែទៅមួយខែហើយការកើនឡើងនេះទៀតសោតក៏មានសន្ទុះយ៉ាងខ្លាំងគួរឲ្យចាប់អារម្មណ៍ដែលយើងរំពឹងថាក្នុងឆ្នាំ2022នេះកម្ពុជាអាចទទួលភ្ញៀវទេសចរបរទេសបានរហូតដល់2លាននាក់ខណៈដែលទេសចរក្នុងស្រុកក៏បាននឹងកំពុងបន្តកើនឡើងក្នុងសន្ទុះលឿនដ៏គួរឲ្យភ្ញាក់ផ្អើលនេះគឺជាសញ្ញាយ៉ាងច្បាស់ដែលបានបញ្ជាក់ថាសេដ្ឋកិច្ចផ្ដើមងើបឡើងវិញបន្ទាប់ពីការគ្រប់គ្រងបានល្អជំងឺ COVID-19 ជាពិសេសនៅក្នុងប្រទេសកម្ពុជាដែលជាកត្តាអំណោយផលយ៉ាងខ្លាំងដល់ភ្ញៀវទេសចរទេសចររបស់យើងពីមុនកូវីដយើងទទួលទេសចរបាន6លាន6សែននឹងទេសចរមកពីបរទេសហើយមិនគិតទេសចរទីក្នុងទេឆ្នាំនេះយើងបានវិលត្រឡប់មកទេសចរបានឡើង2លានជាមួយនឹងទេសចរផ្ទៃក្នុងប្រមាណ10លាន10លានក្រៅពីការងើបឡើងវិញនៃវិស័យទេសចរគេក៏អាចសង្កេតឃើញយ៉ាងច្បាស់អំពីសកម្មភាពទិញដូរក្នុងចំណោមប្រជាពលរដ្ឋខ្មែរដែលកំពុងមានភាពរស់រវើកឡើងវិញយ៉ាងខ្លាំងគួរឲ្យកត់សម្គាល់ណាស់ដែរផ្សារទំនើបហាងទំនិញឬភោជនីយដ្ឋានគ្រប់ប្រភេទមានសកម្មភាពអ៊ូអរណែនណាន់តាន់តាប់ដោយអតិថិជននេះជាសញ្ញាបញ្ជាក់អំពីការកើនឡើងនៃការទិញទំនិញរបស់ប្រជាពលរដ្ឋខ្មែរបើទោះបីជាប្រទេសជាច្រើនកំពុងជួបបញ្ហាអតិផរណាក្នុងកម្រិតខ្ពស់ខ្លាំងដែលធ្វើឲ្យការបញ្ជាទិញទំនិញរបស់ពលរដ្ឋមានការថមថយយ៉ាងខ្លាំងក៏ដោយទន្ទឹមនឹងការត្រៀមលក្ខណៈដើម្បីកំសាន្តក្នុងពិធីបុណ្យឆ្លងឆ្នាំសកល2022ចូល2023
ដែលនឹងឈានមកដល់ក្នុងពេលដ៏ខ្លីខាងមុខនេះប្រជាពលរដ្ឋខ្មែរក៏ផ្ដើមជួបជុំគ្នាឡើងវិញជាលក្ខណៈអាពាហ៍ពិពាហ៍ពិធីបុណ្យតាមប្រពៃណីផ្សេងៗឬការជួបជុំជាទ្រង់ទ្រាយតូចឬធំគ្រប់ប្រភេទក្នុងបរិយាកាសរីករាយយ៉ាងខ្លាំងនេះជាជ្រុងមួយទៀតដែលបានឆ្លុះបង្ហាញអំពីផ្លែផ្កានៃសុខសន្តិភាពនិងការអភិវឌ្ឍដែលធានាលំនឹងផ្លូវចិត្តដល់ប្រជាពលរដ្ឋខ្មែរយ៉ាងខ្លាំងខុសពីអតីតកាលដែលខ្មែរមិនដែលបានទទួលអារម្មណ៍បែបនេះនោះឡើយអារម្មណ៍កក់ក្ដៅសប្បាយរីករាយការកើនឡើងនៃជីវភាពនិងភាពអំណោយផលនៃហេដ្ឋារចនាសម្ព័ន្ធគឺជាចលករជំរុញឲ្យពលរដ្ឋខ្មែរផ្លាស់ប្ដូរផ្នត់គំនិតពីការភ័យព្រួយអំពីភាពមិនច្បាស់លាស់នៃអនាគតប្រទេសជាតិមកជាភាពជឿជាក់ទៅលើស្ថិរភាពនយោបាយក៏ដូចជាស្ថិរភាពសេដ្ឋកិច្ចរបស់កម្ពុជាក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលគណបកប្រជាជនកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខបន្ទាប់ពីចូលឆ្នាំសកលប្រជាពលរដ្ឋខ្មែរក៏នឹងបានសប្បាយរីករាយក្នុងពិធីបុណ្យដ៏ធំមួយទៀតនោះគឺពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាខែមេសាខាងមុខនិយាយជារួមជារៀងរាល់ឆ្នាំប្រជាពលរដ្ឋខ្មែរបានប្រារព្ធពិធីបុណ្យជាច្រើនក្នុងអធន័យកំសាន្តសប្បាយដើម្បីកាត់បន្ថយភាពនឿយហត់ពីការងារនិងមុខរបរភាពសប្បាយរីករាយប្រកបដោយស្នាមញញឹមស្រស់ស្រាយត្រូវបានខ្មែររកឃើញឡើងវិញនិងកាន់តែបន្ថែមអត្ថន័យយ៉ាងជ្រាលជ្រៅនៅក្នុងសម័យសន្តិភាពបន្ទាប់ពីបានបាត់បង់អស់ជាច្រើនទសវត្សរ៍ដោយសារសង្គ្រាមនិងរបបប្រល័យពូជសាសន៍ប៉ុលពតមកដល់ចំណុចនេះគ្មានពលរដ្ឋខ្មែរណាម្នាក់ចង់ឃើញអតីតកាលដ៏ខ្មៅងងឹតវិលមកវិញនោះឡើយដើម្បីរក្សាក្តីសប្បាយរីករាយនិងរក្សាស្នាមញញឹមដ៏ស្រស់ស្រាយនេះឲ្យបានសម្រាប់ខ្លួនយើងនិងអនាគតកូនចៅយើងប្រជាពលរដ្ឋខ្មែរពិតជាយល់យ៉ាងច្បាស់ណាស់ថាមានតែការគាំទ្រនិងបដិញ្ញាចូលរួមជាមួយរាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះទើបអាចធានាបាននូវស្ថិរភាពនយោបាយសង្គមនិងសេដ្ឋកិច្ចដ៏ល្អប្រសើរនេះឲ្យឋិតថេរគង់វង្សជារៀងរហូតសូមឆ្នាំថ្មី2023នាំមកនូវក្តីសប្បាយរីករាយដល់ពលរដ្ឋខ្មែរគ្រប់គ្នាក្នុងសន្តិភាពនិងការអភិវឌ្ឍជានិច្ចនិរន្តរ៍ជាយោសន្តិភាពជាយោដេជោសែនសូមអរគុណសូមអរគុណសន្តិភាពសន្តិភាពនាំជាតិចូលជាបង្គោលនៃជាតិខេមរាពេលបុណ្យទានមានសន្តិភាពជ្រាបជ្រះខ្លាឯជោមោនៃជុនអពុនលឹកអពុនលឹកអគ្គស្ថាបនិកសន្តិភាពព្រៀបបានម៉ែអើយដល់ពុនលឺគឺ
សន្តិភាពពេញព្រៀងអីលើយើងត្រូវបន្ត